សួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំរិទ្ធម្ដងទៀតហើយថ្ងៃនេះខ្ញុំលើកយករឿងដែលអ្នកទាំងអស់គ្នាកំពុងរង់ចាំហើយវាក៏ជាវគ្គបញ្ចប់ផងដែរដែលមានចំណងជើងថា Final Destination 5 ខ្សែរឿងវគ្គនេះគឺមានលក្ខណៈប្លែកពីមុនច្រើនចំពោះក្រាហ្វិកនៃការថតវិញក៏មានលក្ខណៈច្បាស់ត្រជាក់ភ្នែកនិងស្ដែងស្ដែងជាងវគ្គមុនច្រើនដែរតាំងពីវគ្គ1ដល់វគ្គ4បើសិនជាតួអង្គចង់រួចរស់មានជីវិតនោះគឺពួកគេព្យាយាមជួយគ្នាប៉ុន្តែវគ្គ5នេះគឺផ្សេងពីនោះដូច្នេះ ចង់ដឹងថាសាច់រឿងរបស់វាយ៉ាងណានោះសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូដែលខ្ញុំបង្ហោះទៅមុនគេរឿងរបស់យើងចាប់ផ្ដើមឡើងដោយក្រុមការងារនៃក្រុមហ៊ុនមួយបានធ្វើដំណើរកំសាន្តលក្ខណៈទ្រង់ទ្រាយធំនៅក្នុងឡានធ្វើដំណើរនោះផងដែរក៏បានបើកបង្ហាញឲ្យឃើញតួឯកប្រុសរបស់យើងដែលមានឈ្មោះថា Sam ជាមួយនឹងក្រុមការងារអតីតមិត្តស្រីរបស់គាត់និងមិត្តភក្តិគាត់របស់គាត់ផ្សេងទៀតក្នុងដំណើររបស់គាត់តាមដងផ្លូវឡើងទៅលើស្ពានគាត់មានលក្ខណៈថាអារម្មណ៍របស់គាត់ហាក់ដូចជាចម្លែកហើយដូចជាមានអ្វីមករំខានគាត់ពេលដែលឡានត្រូវបានគេបញ្ឈប់គាត់ក៏បានជ្រុលដៃមុតទៅនឹងកៅអីខាងមុខហើយភ្លាមនោះស្រាប់តែបទចម្រៀងនៅវិទ្យុបានដូរទៅជាបទ Dust in the Wind បានន័យថាធូលីនៅក្នុងខ្យល់បញ្ជាក់ប្រាប់ប្រជាភាសាខ្មែរដែលរឿងទាំងអស់នេះធ្វើឲ្យគាត់មានការចាប់អារម្មណ៍ជាខ្លាំង ភ្លាមនោះស្រាប់តែស្ពានដែលកំពុងតែជួសជុលនោះស្រាប់តែព្រះបែកបណ្ដាលឲ្យមានការបាក់ស្រុតធ្វើឲ្យអ្នកនៅក្នុងឡានក្រុងនិងមនុស្សផ្សេងទៀតមានការឆោឡោសាមក៏បានស្ទុះដឹកដៃឲ្យដិតសង្សាររបស់គាត់ឈ្មោះម៉ូលីរត់ចេញពីឡានហើយមនុស្សផ្សេងទៀតក៏បានស្ទុះរត់ដូចគ្នាអ្នកដែលស្លាប់មុនគេនៅក្នុងឧបទ្ទវហេតុនេះគឺ Candice ដែលត្រូវជាសង្សាររបស់ Peter ដោយស្ពានបានបាក់ហើយនាងធ្លាក់ទៅខាងក្រោមបុកត្រូវបង្គោលទូកក្តោងចាក់ធ្លាយពោះវៀនខ្ទាតចេញមកខាងក្រៅបរោះក៏មកប្រុសសង្ហាម្នាក់ទៀតឈ្មោះអ៊ីសាទើបតែចេញពីបន្ទប់ទឹកភ្លាមនោះឡានក៏បានធ្លាក់ទៅខាងក្រោមដែលបណ្ដាលឲ្យគាត់ស្លាប់ដូចគ្នាសាមបានព្យាយាមជួយសង្សាររបស់គាត់ម៉ូលីឲ្យឆ្លងទៅកន្លែងមានសុវត្ថិភាពហើយសាមក៏បានព្យាយាមជួយអូលីវៀដែលមានបញ្ហាភ
ួយទំហឹងខ្ទាតស្លាប់ម្នាក់ទៀតម្នាក់ជារបស់សាមចរិតអឺត្រូវបានស្លាប់ដោយទឹកកៅស៊ូជះចំលើមុខនិងខ្លួនប្រាណរបស់គាត់សាមនិងពីធើបានព្យាយាមហក់មកអោបបង្កាន់ដៃដែរតន់មុននឹងស្ពានបានបាក់ស្រុតតែមិនទាន់រួចខ្លួននោះទេភ្លាមនោះស្រាប់តែឡានដឹកដែកបានរបូតដែកចេញមកបុកចំពីធើឆ្លុះធ្លាយខ្លួននិងក្រពះភ្នែករបស់គាត់ហើយជាចុងក្រោយគឺសាមនេះឯងដែលស្លាប់ដោយសារសង្កសីកាត់ដាច់ខ្លួននៅសល់តែសង្សាររបស់គាត់ម្នាក់គត់ដែលមិនបង្ហាញថាស្លាប់ភ្លាមនោះគាត់ក៏បានភ្ញាក់ពីការសុបិនរបស់គាត់វិញប៉ុន្តែស្រាប់តែរឿងដែលគាត់សុបិននោះបានកើតឡើងមែនគឺគាត់មុតដៃហើយវាឈប់បានដូរបាត់ចម្រៀងទៅជាបាត់ Dust in the Wind ភ្លាមនោះគាត់ក៏បានឆោឡោហើយដឹកដៃមិត្តស្រីរបស់គាត់ចុះពីលើឡានហើយក៏មានមិត្តភក្តិ2-3នាក់ទៀតតាមដែររីឯអ្នកផ្សេងទៀតគិតថាគាត់ឈួតតែឯងដូច្នេះពួកគេក៏បន្តការអង្គុយនៅលើឡាននោះទៀតគេទាំងពីររត់មិនទាន់បានឆ្ងាយប៉ុន្មានផងសັບតែមានការបាក់ស្ពានមែនដូច្នេះអ្នកនៅក្នុងឡានទាំងអស់ក៏បាននាំគ្នារត់យ៉ាងលឿនលែងមើលក្រោយរួចហើយពួកគេក៏បានទៅឈរនៅកន្លែងសវត្ថិភាពអ្នកដែលនៅរស់ទាំងអស់មានដូចជា Candice ប៉ាគាត់នឹងគឺស្លាប់មុនគេនៅក្នុងសុបិនរបស់ Sam នឹង Isaac Olivia Nathan Dennis Peter Samនឹងមូលីហើយពួកគេទាំងអស់ពិតជាមានការភ្ញាក់ផ្អើលមែនទែនដោយសារតែសម្ដីរបស់សាមបានជួយជីវិតរបស់ពួកគេបន្ទាប់ពីសកម្មភាពដ៏គួរឲ្យរន្ធត់នេះសាមត្រូវបាននាំទៅប៉ូលីសដើម្បីសួរចម្លើយប៉ុន្តែគ្មានភស្តុតាងគ្រប់គ្រាន់គាត់ក៏ត្រូវបានដកលែងប៉ុន្តែលោកប៉ូលីសជីមមិនចង់ជឿសម្ដីរបស់សាមពីការដឹងរឿងហេតុការណ៍នេះមុនឡើយតែគាត់បានសន្យាថាគាត់នឹងតាមដានសាមនៅកន្លែងធ្វើបុណ្យរំលឹកសពអ្នកដែលបានស្លាប់ដោយសារឧបទ្ទវហេតុបាក់ស្ពាននេះពួកគេក៏បានជួបនឹងអ្នករៀបចំសពម្នាក់ដែលអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ស្គាល់គាត់ហើយគឺគាត់មានឈ្មោះថា William ដែលគាត់បាននិយាយប្រាប់ពួកគេដោយប្រើសំឡេងដែលគួរឲ្យខ្លាចថាសេចក្តីស្លាប់មិនចូលចិត្តការបោកប្រាស់នោះទេប៉ុន្តែពួកគេម្នាក់ៗហាក់ដូចជាមិនចាប់អារម្មណ៍អ្វីឡើយបន្ទាប់ពីនោះដល់វេនអ្នកស្លាប់តាមលំដាប់លំដោយហើយគឺទី1ជា Candice ដែលត្រូវជាសង្សាររបស់ Peter ដែលនាងបានមកវឹកហាត់សម្រាប់ការប្រកួតប្រជែងរបស់នាងមុននឹងនាងរៀបឡើងទៅវឹកហាត់វាហាក់ដូចជាមានអ្វីម្យ៉ាងមករំខាននាងបន្តិចបន្ទាប់មកស្រាប់តែម៉ាស៊ីនត្រជាក់ជ្រុះខ្ចៅមកលើកន្លែងហាត់ដែលធ្វើឲ្យអ្នកវឹកហាត់ស្រីម្នាក់ជន់ចំដៃគោលនោះហើយធ្វើឲ្យនាងជ្រុលទៅបុកនឹងខ្លាំម្សៅហើយកង្ហាក៏បានវិលចំម្សៅនោះផ្លុំទៅចំ Candice ដែលកំពុងតែបង្វិលយ៉ាងលឿនដែលបណ្ដាលឲ្យនាងរបូតដៃហើយធ្លាក់បុកបាក់ឆ្អឹងលៀនចេញមកក្រៅហើយស្លាប់នឹងកន្លែងរឿងទាំងនេះបានធ្វើឲ្យ Peter និងមិត្តភ័ក្ដិរបស់គាត់មានការសោកស្ដាយជាខ្លាំងចំពោះការស្លាប់នេះ
ឥឡូវដល់វេនអ្នកទី2ម្ដងហើយដែលគឺជាអ៊ីសាក់ដែលគាត់បានចូលទៅហាងស្ប៉ាមួយកន្លែងហើយកំពុងតែដេកចាក់មជុលព្រាមនោះស្រាប់តែមានអគីភ័យឆាបឆេះហើយគាត់ព្យាយាមស្រែកឲ្យគេជួយតែគ្មានអ្នកណាជួយឡើយស្រាប់តែគ្រែដែលគាត់កំពុងដេកនោះបានបាក់ហើយគាត់រមៀលធ្លាក់ផ្កាប់មុខដែលបណ្ដាលឲ្យមជុលដែលចាក់នៅលើខ្លួនគាត់ទាំងប៉ុន្មានបុកចូលសាច់របស់គាត់យ៉ាងឈឺចាប់ហើយគាត់ក៏បានងើបមកដកមជុលនោះវិញប៉ុន្តែព្រាមនោះស្រាប់តែមានភ្លើងទៀនបានឆាបឆេះជាមួយនឹងអាល់កុលដែលកំពប់នៅលើដីប៉ុន្តែភ្លើងឆាបឆេះនេះបានធ្វើឲ្យគាត់ដួលប៉ុន្តែវាមិនឆេះដល់កន្លែងគាត់នោះទេហើយគាត់ក៏បានញញឹមបន្តិចព្រោះស្មានថាបានរួចរស់មានជីវិតទៅហើយតែព្រាមនោះរូបសំណាក់ព្រះយ៉ាងធ្ងន់មួយបានធ្លាក់មកកំទេចក្បាលរបស់គាត់ស្លាប់នឹងកន្លែងក្រុមមិត្តភ័ក្តិរបស់អ៊ីសាក់បានមកកាន់កន្លែងកើតហេតុដោយនៅទីនោះសាមបានប្រទះឃើញវីលៀមម្ដងទៀតហើយដូច្នេះខ្លួនក៏បានរត់ទៅសួរតែហេតុអ្វីបានជាគាត់តែងតែឃើញវីលៀមនៅកន្លែងដែលមិត្តភ័ក្តិរបស់គាត់ជួបប្រទះនឹងបញ្ហាបែបនេះហើយគាត់ក៏បានប្រាប់អត្តសញ្ញាណរបស់គាត់ថាគាត់គឺជាអ្នករៀបចំសពហើយគាត់បន្តទៀតថាអ្នកដែលរួចផុតពីការបាក់ស្ពីនទាំងអស់នេះនឹងស្លាប់ម្ដងមួយម្ដងមួយហើយគាត់និយាយទៀតថាបើសិនជាចង់បន្តជីវិតរបស់ពួកគេនោះពួកគេត្រូវតែរកជីវិតនរណាម្នាក់ដើម្បីផ្លាស់ប្ដូរ Peter ក៏បានបញ្ជាក់បន្ថែមទៀតចំពោះសម្ដីទាំងនេះថាដូច្នេះបើសិនជាពួកគេចង់បន្តការរស់នៅពួកគេត្រូវតែយកជីវិតនរណាម្នាក់មកជំនួសការស្លាប់របស់ពួកគេតើមែនដែរឬទេ William ក៏បានតបទៅវិញថាគាត់មិនមែនជាអ្នកបង្កើតច្បាប់ស្លាប់នេះទេហើយគាត់គ្រាន់តែជាអ្នករៀបចំសពអ្នកដែលស្លាប់ពីហ្គេមនេះប៉ុណ្ណោះអញ្ចឹងវគ្គ5នេះគឺសម្រាប់គ្នាដើម្បីរស់មិនមែនជួយគ្នាដើម្បីរស់ដូចវគ្គមុនៗនោះទេបន្ទាប់ពីនោះហេតើបាននិយាយថាដូច្នេះអ្នកដែលរួចផុតពីគ្រោះថ្នាក់ទាំងអស់នោះនឹងត្រូវស្លាប់តាមដំណាក់កាលគឺត្រូវតែស្លាប់ទាំងអស់គ្នាប៉ុន្តែសាមបានតបមកវិញថាគាត់បានជួយមូលីសង្សាររបស់គាត់ឲ្យរួចរស់មានជីវិតភ្លាមនោះស្រាប់តែផេធើផ្ទុះកំហឹងខឹងហើយនិយាយថាហេតុអ្វីបានជានាងរស់ប៉ុន្តែសង្សាររបស់គាត់បែរជាស្លាប់ទៅវិញបាទត្រង់នេះគឺគាត់នឹងកំពុងតែចងគំនុំហើយបន្ទាប់ពីនោះសាមនិងមូលីចង់យករឿងនេះទៅប្រាប់អូលីវៀដែលនាងកំពុងតែដេកព្យាបាលភ្នែកមញោមរបស់នាងពេលដែលគ្រូពេទ្យរៀបចំបំរុងនឹងព្យាបាលគាត់ក៏បានចេញទៅក្រៅមួយសន្ទុះសិនប៉ុន្តែរឿងទាំងអស់គឺវាហាក់ដូចជាមាននរណាម្នាក់បានបង្កើតឡើងអញ្ចឹងដែលវាបណ្ដាលឲ្យមានទឹកឆ្លងប្រព័ន្ធអគ្គិសនីហើយភ្លើងដែលចាំងមកភ្នែករបស់នាងនោះបានបញ្ចេញឡាស៊ែរដុតក្របភ្នែករបស់នាងនាងបានព្យាយាមរើបម្រាស់ប៉ុន្តែភ្លើងនោះក៏បានដុតផ្ទៃដៃរបស់នាងថែមទៀតតែនាងក៏បានព្យាយាមចេញពីកៅអីនោះទាន់បន្ទាប់មកលោកគ្រូពេទ្យសាមនិងមូលីក៏មកទាន់ប៉ុន្តែនាងបែរជារអិលនឹងក្របភ្នែកតុក្កតាហើយធ្លាក់មកក្រៅតាមបង្អួចកញ្ចក់បុកចំឡានស្លាប់ហើយក្របភ្នែករបស់នាងក៏បានខ្ទាតចេញពីខ្លួនរបស់នាងទៀតហើយឡូស្លាប់ម្នាក់ទៀតហើយសាមនិងមូលីក៏បានមកជួបនឹងលោកប៉ូលីជីមដែលគាត់បានអះអាងថារឿងដែលគាត់សង្ស័យកាលពីមុនគឺមិនពាក់ព័ន្ធនឹងសាមហើយមូលីទេប៉ុន្តែគាត់ចង់ឲ្យសាមពញ្ញុលឬមួយក៏ទូទាយក៏បានដែរថាតើការស្លាប់តាមលំដាប់នេះគឺជាអ្វីសាមក៏បានតបទៅវិញថាគាត់ក៏មិនដឹងដូចគ្នាបន្ទាប់ពីនោះគឺដល់វេនណាសែនដែលពេលនេះគាត់កំពុងតែមានចំនួនជាមួយនឹងអ្នកធ្វើការជាមួយគ្នាគាត់មានអារម្មណ៍ថាដៃកំពុងតែធ្លាក់មកហើយតែគាត់ក៏បានរុញអ្នកធ្វើការជាមួយគាត់នោះទៅខាងក្រោយបន្តិចដើម្បីគេចពីដៃនោះប៉ុន្តែវាបែរជាត្រូវដៃនោះកិនសម្រាប់គាត់ទៅវិញដែលគាត់ស្លាប់ដោយទំពក់ដៃយ៉ាងធ្ងន់នោះធ្លាក់កិនហើយធ្ពក់ចំស្គីមរបស់គាត់ក្រុមមិត្តភ័ក្តិរបស់ណាសែនក៏បានមកជួបហើយសួរនាំបន្ទាប់ពីដឹងរឿងផេធើក៏បានសន្និដ្ឋានថាតាមពិតគឺវាដល់វេនរបស់ណាសែនស្លាប់ហើយប៉ុន្តែដោយសារចំនួនមនុស្សស្លាប់នោះដូច្នេះជីវិតរបស់ណាសែននឹងលែងមានបញ្ហាទៀតបន្ទាប់មកសាមក៏បានលន់មាត់ថាដូច្នេះការស្លាប់ទាំងអស់នេះគឺមានលំដាប់លំដោយដែលសម្ដីនេះធ្វើឲ្យសង្សាររបស់គាត់បានសួរថាដូច្នេះតើនរណាជាអ្នកបន្ទាប់ដែលសាមរៀបនឹងនិយាយទៅហើយស្រាប់តែអ្នកគ្រប់គ្រងរបស់ពួកគេឈ្មោះ Dennis ដែលជា manager អាត្មានិយមនេះបានមកសួរអំពីបញ្ហាដែលកើតឡើងព្រាមនោះស្រាប់តែកង្ហារវល់វាយចំដាច់មួយទំហឹងហោះមកកំទេចមុខរបស់គាត់ស្លាប់នឹងកន្លែងអញ្ចឹងតាមពិតគឺវេនរបស់គាត់ទេតែដោយសារសាមគាត់និយាយអត់ទាន់បន្ទាប់ពីរឿងដ៏អាគួរឲ្យខ្លាចនេះបានកើតឡើងមកសាមនឹងសង្សាររបស់គាត់សម្រាប់ចាត់ថានឹងលែងគិតអំពីរឿងនោះហើយសាងជីវិតថ្មីរបស់ពួកគេដោយគាត់បាននាំសង្សាររបស់គាត់ទៅភោជនីយដ្ឋានដែលគាត់ធ្វើការមួយហើយគាត់បានសុំអ្នកគ្រប់គ្រងរបស់គាត់រៀបចំម្ហូបអាហារបែបរ៉ូមែនទិកតែពីរនាក់ក្នុងកំឡុងពេលផ្ដោះផ្ដងស្នេហានឹងគ្នានោះពួកគេទាំងពីរក៏បានឃើញផេធើដែលមានសភាពដូចជាមនុស្សបាត់បង់ស្មារតីកំពុងតែឈរពីខាងក្រៅហើយមើលពួកគេដូច្នេះគូសង្សារទាំងពីរនោះក៏បានហៅផេធើចូលមកក្នុងអង្គុយជុំគ្នាហើយលើកទឹកចិត្តគាត់ផេធើថា
គាត់ចង់សម្លាប់មនុស្សម្នាក់ដើម្បីបន្តជីវិតរបស់គាត់ប៉ុន្តែគាត់ធ្វើមិនបានដែលតាមពិតទៅគាត់ខឹងថាហេតុអ្វីបានជាសង្សាររបស់គាត់ស្លាប់តែមូលីបែរជាមានជីវិតទៅវិញដូច្នេះគឺគាត់ចង់មកយកជីវិតរបស់មូលីដើម្បីបន្តជីវិតរបស់គាត់បាទពិតជាអាត្មានិយមមែនទែនពួកគេក៏បានធ្វើការវាយប្រហារគ្នាជាមួយនឹង Peter ដែលកំពុងតែកាន់កំភ្លើង Peter បានបាញ់បំពង់ហ្គាសធ្លាយនិងវាយសាមឲ្យសន្លប់រួចបើហ្គាសចោលរីអេមូលីកំពុងតែពួនប៉ុន្តែត្រូវបានលោកប៉ូលីសជីមដែលបានតាមដានពួកគេនោះចូលមកជួយទាន់ប៉ុន្តែត្រូវបានពីធើបាញ់ត្រូវគាត់ប្រមាណក្របពីក្រោយខ្នងដែលបណ្ដាលឲ្យគាត់ស្លាប់តាមពិតគាត់ធ្វើបែបនេះគឺវានឹងចាប់ហើយព្រោះគាត់បានយកជីវិតជំនួសកន្លែងគាត់បានទៅហើយប៉ុន្តែគាត់ថាគាត់មិនចង់ចូលគុកនោះទេដូច្នេះមានតែបំបិតមាត់អ្នកដែលបានឃើញរឿងទាំងអស់នេះដែលគាត់បានតាមបាញ់មូលីតែត្រូវបានសាមមកវាប្រតបគ្នាដែលបណ្ដាលឲ្យកំភ្លើងរបស់ Peter ធ្លាក់ទៅលើចង្ក្រានហ្គាសដែលកំពុងឆេះហើយគេទាំងពីរនាក់ក៏បន្តវាយគ្នាទៀតប៉ុន្តែសាមបានវាយចាញ់ហើយបំរុំយកកំបិតមកចាក់សម្លាប់សាមប៉ុន្តែមូលីក៏បានហក់មកអោប Peter ដើម្បីជួយសាម Peter ក៏បានធ្វើការវាយប្រហារតបទៅលើមូលីហើយបំរុំយកកំបិតមកចាក់នាងប៉ុន្តែត្រូវបានសាមយកដែកយកមកចាក់ពីក្រោយ Peter ដែលធ្វើឲ្យគាត់ស្លាប់បន្ទាប់ពីនោះពួកគេទាំងពីរក៏បានគ្រាគ្នាដើរចេញមកហើយកំភ្លើងដែលត្រូវបានដុតកម្ដៅនោះបានរៀលកៃប៉ុន្តែបាញ់មិនត្រូវសាមដូច្នេះគេទាំងពីរអ្នកសន្និដ្ឋានថាដោយសាមបានយកជីវិតរបស់ Peter ដូច្នេះការស្លាប់គឺលែងមករកសាមទៀតហើយតែប៉ុតេបានអញ្ចឹងយើងមានតែតាមដានទាំងអស់គ្នាបន្តទៀតដូច្នេះត្រឹមឈុតនេះអ្នកដែលនៅរស់ទាំងអស់មាន3នាក់គឺសាមមូលីនិងណាសានពីសប្តាហ៍ក្រោយមកសាមនិងមូលីបានឡើងយន្តហោះទៅលេងទីក្រុងប៉ារីសពេលដែលពួកគេរៀបនឹងអង្គុយពួកគេបានកត់សម្គាល់ឃើញថាមានអ្នកដំណើរប៉ុន្មានអ្នកត្រូវបានគេដេញចេញពីយន្តហោះដែលម្នាក់ក្នុងចំណោមពួកគេនោះប្រហែលជាអ្នកទាំងអស់គ្នាធ្លាប់ស្គាល់ហើយគឺគាត់ឈ្មោះអាឡិចបានអញ្ចឹងគាត់នឹងគឺជាអាឡិចតាំងពីរឿង Final Destination វគ្គ1ត្រង់កន្លែងនេះបញ្ជាក់ឲ្យយើងឃើញថា Final Destination 5គឺកើតឡើងមុនវគ្គ1ទៅទៀតដូច្នេះរឿងនេះគឺវាវល់ជុំបន្ទាប់ពីអ្នកដំណើរប៉ុន្មានអ្នកត្រូវបានគេបញ្ជូនចេញពីយន្តហោះរួចសាមឬអ្នកនៅលើយន្តហោះនិយាយថាក្មេងប្រុសដែលត្រូវបានគេបណ្ដេញចេញនោះបាននិយាយអំពីការស្រមើស្រមៃឃើញថាយន្តហោះនឹងផ្ទុះភ្លាមនោះសាមក៏ទទួលសញ្ញាដោយដែលគាត់បានជិះរថយន្តក្រុងដូចគ្នាដែលគាត់បានស្ដាប់បទចម្រៀង Dust in the Wind ហើយគាត់ក៏បានមុតដៃដូចគ្នាទៀតតែវាយឺតពេលទៅហើយយន្តហោះក៏បានផ្ទុះស្លាប់ដែលបណ្ដាលឲ្យបើកជញ្ជាំងយន្តហោះដែលធ្វើឲ្យមូលីបានហោះចេញពីយន្តហោះហើយខ្ទាតបុកនិងស្លាប់យន្តហោះបណ្ដាលឲ្យនាងដាច់ខ្លួនជាពីររីឯសាមត្រូវបានភ្លើងឆេះនៅក្នុងយន្តហោះហើយក៏មានកំទេចយន្តហោះមួយទៀតហោះខ្ទាតចេញដែលនឹងមកបញ្ចប់ជីវិតអ្នកដែលនៅរស់ម្នាក់ទៀតគឺណាសានដែលគាត់កំពុងតែនៅហាងផឹកស្រាមួយទៀតដូច្នេះគាត់ត្រូវបានស្លាប់ដោយបន្ទះយន្តហោះនោះធ្លាក់កិនចំកន្លែងគាត់ធ្វើឲ្យគាត់ខ្ទាតដៃនិងខ្ទាតគ្រឿងក្នុងចេញទាំងអស់ដូច្នេះ3អ្នកចុងក្រោយនេះក៏ត្រូវស្លាប់ទាំងអស់ដែរហើយអ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់ហើយតើហេតុអ្វីបានជាមូលីនឹងមិនបានស្លាប់ទេនៅក្នុងសុបិនរបស់សាមតើហេតុអ្វីបានជាចុងបញ្ចប់គាត់ត្រូវស្លាប់ត្រង់ផ្នែកនេះគឺនៅវគ្គ2ក៏គេបានរាយរ៉ាប់ឲ្យយើងដឹងដែរកាលណាអ្នកដែលមានជីវិតរស់នៅធម្មតានឹងគាត់មានទំនាក់ទំនងជាមួយនឹងអ្នកដែលបំរុងនឹងស្លាប់បានន័យថាអ្នកដែលបំរុងនឹងស្លាប់នឹងមកជួយជីវិតគាត់អញ្ចឹងចុងក្រោយគឺគាត់ត្រូវតែស្លាប់ដូចគ្នាដោយសារសាមនឹងបានជួយជីវិតរបស់គាត់ពី Peter អញ្ចឹងមូលីនឹងគឺត្រូវតែស្លាប់ក្នុងករណីនេះអានឹងប្រៀបដូចភាគ2ដែរអ្នកទាំងអស់គ្នាអាចទៅមើលភាគ2បន្ថែមទៀតដូច្នេះបើអ្នកទាំងអស់គ្នាចង់ឲ្យកាន់តែច្បាស់អាចទៅទស្សនាវគ្គ2បាននៅពេលនេះខ្សែរឿង Final Destination ត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្ណេះដូច្នេះខ្ញុំនឹងព្យាយាមរកខ្សែភាពយន្តផ្សេងទៀតមកធ្វើការសម្រាយសម្រាប់អ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាអាចជួយ comment នៅខ្សែរឿងណាមួយដែលអ្នកទាំងអស់គ្នាគិតថាល្អមើលនៅខាងក្រោមបានហើយខ្ញុំនឹងព្យាយាមរកដូចគ្នាអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Like Share និង Comment ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណសូមជម្រាបលា